លោកកឹមសុខាអតីតប្រធានគណៈបកសង្គ្រោះជាតិដែលកំពុងជាប់បម្រាមតុលាការនៅថ្ងៃទី4ខែកញ្ញាឆ្នាំ2021នេះបានប្រកាសចំហសារជាថ្មីដល់สาธารณជនដើម្បីកុំអោយយកឈ្មោះរបស់លោកទៅពាក់ព័ន្ធទៅនឹងការបង្កើតគណៈបកឬចលនានយោបាយណាមួយគណៈដែរកន្លងមកលោកបានប្រកាសចំចំថាលោកមិនពាក់ព័ន្ធមិនគ្រប់គ្រងនិងមិនចូលរួមនៅក្នុងកំរោងការបង្កើតរដ្ឋាភិបាលក្រៅប្រទេសដែរ ខេប្រកាសដោយមេឧទៀមក្រៃច្បាប់សំរងស៊ីនោះទេតាមរយៈ Facebook នៅព្រឹកថ្ងៃទី5ខកញ្ញាឆ្នាំ2021នេះលោកកឹមសុខាបានសរសេរយ៉ាងដូចនេះថាដោយសង្កេតឃើញថាមានបុគ្គលក្រុមកណបៈឬចលនានយោបាយខ្លះនៅតែយកឈ្មោះនិងរូបភាពខ្ញុំទៅភ្ជាប់ពពកពន់ជាមួយនឹងសកម្មភាព ដើម្បីបម្រើផលប្រយោជន៍និងមហិច្ឆតារបស់ពួកគេដូចនេះខ្ញុំសូមបញ្ជាក់ជូនសាធរណជនឲ្យបានជ្រាបថាសេចក្តីថ្លែងការណ៍ឬសេចក្តីប្រកាសរបស់សហមេធាវីដែលជាតំណាងស្របច្បាប់របស់ខ្ញុំនៅពេលកន្លងមកគឺធ្វើនៅក្នុងនាមជាខ្ញុំនិងជាឆន្ទៈរបស់ខ្ញុំនៅក្នុងសេចក្តីប្រកាសរបស់សហមេធាវីលោកកឹមសខាកាលពីថ្ងៃទី7ខែកុម្ភៈឆ្នាំ2021បានបញ្ជាក់ថា នៅក្នុងនាមឯកឧត្តមកឹមសុខាយើងខ្ញុំជាសហមេធាវីសូមបញ្ជាក់សារជាថ្មីម្ដងទៀតថាបកគលឬក្រុមណាដែលមានបំណងបង្កើតឬបានកំពុងបង្កើតឬបានបង្កើតគណៈបកនយោបាយឬចលនានយោបាយណាមួយសូមគុំយកករណីឬឈ្មោះរបស់ឯកឧត្តមកឹមសុខាទៅផ្ជាប់ពាក្យបណ្ដឹងជាមួយ បកគលឬក្រុមណាដែលធ្វើកិច្ចការខាងលើសូមមានសេចក្តីខ្លាຫານទទួលខុសត្រូវដោយខ្លួនឯងកាលពីថ្ងៃទី7ខែសីហាឆ្នាំ2021កន្លងទៅលោកច័ន្ទចេនសហមេធាវីលោកកឹមសខាបានសរសេរប្រកាសនៅលើ Facebook យ៉ាងដូចនេះថានៅក្នុងនាមខ្ញុំជាមេធាវីនិងជាសហការីរបស់ឯកឧត្តមកឹមសខាខ្ញុំសូមបញ្ជាក់ជូនសាធារណជនឲ្យបានជ្រាបថា អាយដាមគឹមសខាមិនពាក់ព័ន្ធមិនគ្រប់គ្រងនិងមិនចូលរួមនៅក្នុងការក្រងនិងបង្កើតរដ្ឋាភិបាលក្រៅប្រទេសដែលប្រកាសដោយលោកសំរាំងស៊ីកាលពីពេលថ្មីៗនេះទេជាពិសេសអាយដាមគឹមសខាក៏មិនអនុញ្ញាតឲ្យយកឈ្មោះគាត់ទៅប្រើប្រាស់នឹងភ្ជាប់ជាមួយនោះឡើយ ការប្រកាសរបស់លោកកឹមសុខាបានធ្វើឡើងបន្ទាប់ពីសមាជិកចောင်းផ្ពោះនៃអតីតគណៈបកសំង្រ្គោះជាតិជាបន្តបន្ទាប់បានស្នើសូមសិតធ្វើនយោបាយឡើងវិញនិងបង្កើតគណៈបកនយោបាយយ៉ាងណាក៏ដោយគណៈបកចំនួន3ដែលគេដឹងថាកំពុងតែរៀបចំបង្កើតឡើងដោយអតីតគណៈបកសំង្រ្គោះជាតិនៅពេលនេះនៅក្នុងនោះរួមមានគណៈបកកែទម្រង់កម្ពុជារបស់លោកអ៊ូចាន់រ័ត្នគណៈបកកម្ពុជានិយមរបស់លោកញ៉ែមប៉េងរិត នឹងកណបៈបេះដូងជាតិជាដើមកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជូនលើ២អាហារ